ខ្ញុំតាមមកដល់ទីប្រមល់លើកត្រីនៃកញ្ញាជីទីមេត្រីបន្ទាប់ពីការប្រកួត3ទឹក5សម្រាប់9នាទីចៅក្រុមទាំង5សមរដ្ឋាគូនីសុម៉ា